មន្ត្រីយោធាកម្ពុជាសហរដ្ឋអាមេរិកប្រាប់មេតកម្ពុជាអ៊ុយក្រែនអំពីយុទ្ធសាស្ត្រថ្មីបំបាក់ទ័ពពូទីន ទីភ្នាក់ងារសារព័ត៌មានAP បានចេញផ្សាយកាលពីថ្ងៃពុធទី18ខែមករាថាលោកឧត្តមសេនីយ៍ម៉ាក់មីឡេនាយកអគ្គសេនាធិការចម្រុះរបស់កងទ័ពសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានធ្វើដំណើរទៅកាន់កន្លែងមួយនាភាគឦសានជិតព្រំដែនរវាងប្រទេសអ៊ុយក្រែននិងប៉ូឡូញដើម្បីជួបចរចាដោយផ្ទាល់ជាមួយនឹងភាគីអ៊ុយក្រែនជំនួបរវាងមេទ័ពកម្ពុជាទាំងពីរនេះ ក៏បានបញ្ជាអំពីទំនាក់ទំនងយោធាដែលកំពុងតែរីកចម្រើនរវាងកងទ័ពសហរដ្ឋអាមេរិកអ៊ុយក្រែននាពេលខាងមុខហើយវាបានកើតឡើងចំពេលវេលាដ៏សំខាន់មួយខណៈសង្គ្រាមរបស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនបានអូសបន្លាយអស់រយៈពេលជិតមួយឆ្នាំមកហើយលោកឧត្តមសេនីយ៍ម៉ាក់មីឡេ នាយកអគ្គសេនាធិការចម្រុះរបស់កងទ័ពសហរដ្ឋអាមេរិកនិងភាគីអ៊ុយក្រែនលោកឧត្តមសេនីយ៍វ៉ាលេរីសាឡូស្នឺបានជួបពិភាក្សាគ្នាប្រហែល2-3ម៉ោង ដែលមិនបានបង្ហាញអំពីទីតាំងនៅក្នុងប្រទេសប៉ូឡូញនោះឡើយមេទ័ពកម្ពុជាទាំងពីរនេះតែងតែនិយាយគ្នាជាញឹកញាប់អំពីតម្រូវការខាងយោធារបស់អ៊ុយក្រែននិងស្ថានភាពសង្គ្រាមកាលពីឆ្នាំមុនប៉ុន្តែមិនដែលជួបគ្នានោះដែរកិច្ចប្រជុំរវាងមេទ័ពកម្ពុជាទាំងនេះបានធ្វើឡើងស្របពេលសហគមន៍អន្តរជាតិកំពុងតែបង្កើនកញ្ចប់ជំនួយយោធាបន្ថែមទៀតជួយដល់អ៊ុយក្រែនរួមទាំងការពង្រីកនៃការវឹកវើនកងទ័ពរបស់អ៊ុយក្រែន រៀបចំដោយសហរដ្ឋអាមេរិកនឹងការផ្តល់មីស៊ីលប៉ាត្រីយ៉ូតឬគ្រាប់ប្រយុទ្ធឲ្យការបង្ការប្រព័ន្ធការពារដែនអាកាសនិងគ្រឿងសព្វាវុធផ្សេងៗទៀតគ្រប់គ្រងដោយសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងសម្ព័ន្ធមិត្តដទៃទៀតនេះជាការកសម្គាល់សម្រាប់ពេលវេលាដ៏សំខាន់នៅក្នុងសង្គ្រាមស្របពេលកងទ័ពការពារទឹកដីរបស់អ៊ុយក្រែនកំពុងតែប្រយុទ្ធយ៉ាងខ្លាំងក្លា នៅភាគខាងកើតខេត្តដូណេតជាសមរភូមិដែលទាហានរុស្ស៊ីរួមកម្លាំងគ្នាជាមួយនឹងទាហានស៊ីឈ្នួលរាប់ពាន់នាក់មកពីក្រុមវេងកើគ្រុបដើម្បីព្យាយាមស្ដារស្ថានភាពសង្គ្រាមក្រោយពេលពួកគេបានទទួលបរាជ័យជាបន្តបន្ទាប់នៅក្នុងរយៈពេលប៉ុន្មានខែកន្លងទៅថ្មីៗនេះលោករេសនី ដាវបុតលឺអ្នកនាំពាក្យរបស់លោកនាយអគ្គសេនាធិការចម្រុះមីឡេបានប្រាប់ដល់ក្រុមអ្នករាយការណ៍ព័ត៌មានថាមេទ័ពកម្ពុជាមានអារម្មណ៍ថាវាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជំនួបដោយផ្ទាល់នេះហើយពួកគាត់បាននិយាយយ៉ាងលម្អិតអំពីប្រព័ន្ធការពារដែលអ៊ុយក្រែនកំពុងតែព្យាយាមធ្វើសង្គ្រាមប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ី ជាមួយគ្នានេះអ្នកនាំពាក្យរូបនេះបានបន្ថែមថាគាត់មានក្តីសង្ឃឹមខ្លះៗថាលោកឧត្តមសេនីយ៍ហ្សាឡូស្នឺនាយកអគ្គសេនាធិការកងទ័ពអ៊ុយក្រែននឹងធ្វើដំណើរទៅកាន់ទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកដើម្បីចូលរួមនៅក្នុងកិច្ចប្រជុំរបស់ក្រុមរដ្ឋមន្ត្រីក្រសួងការពារជាតិនៃអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើងហៅកាត់ថាណាតូឬអូតង់នៅសប្តាហ៍នេះប៉ុន្តែអ្វីដែលកាន់តែច្បាស់នោះគឺនៅថ្ងៃច័
ើទឹកដីប៉ូឡូញជិតព្រំដែនអ៊ុយក្រែនរហូតមកដល់ពេលនេះថ្មីបានមានមេដឹកនាំស៊ីវិលរបស់សហរដ្ឋអាមេរិកបានធ្វើដំណើរទៅកាន់រដ្ឋធានីគៀវប្រទេសអ៊ុយក្រែនយ៉ាងណាក្តីប៉ុន្តែរដ្ឋបាលរបស់ប្រធានាធិបតីលោកជូបៃដិនបានបញ្ជាក់យ៉ាងច្បាស់ថាគ្មានកងទ័ពសហរដ្ឋអាមេរិកណាស្លៀកពាក់ឯកសណ្ឋានយោធាចូលទៅក្នុងប្រទេសអ៊ុយក្រែនក្រៅតែអ្នកមានទំនាក់ទំនងជាមួយស្ថានទូតនៅក្នុងរដ្ឋធានីគៀវតែប៉ុណ្ណោះអ្នកនាំពាក្យរូបនេះបានសង្កត់ធ្ងន់ថាជំនួបរវាងមេតបកម្ពុជាទាំងពីរប្រទេសនៅលើទឹកដីរបស់ប៉ូឡូញនោះនឹងអនុញ្ញាតឲ្យលោកឧត្តមសេនីយ៍មីឡេពំនាំនៃការព្រួយបារម្ភនិងព័ត៌មានរបស់លោកឧត្តមសេនីយ៍សាលូយីទៅកាន់មេដឹកនាំយោធាផ្សេងទៀតនៅក្នុងកិច្ចប្រជុំរបស់ប្រមុខ NATO ទន្ទឹមគ្នានេះលោកឧត្តមសេនីយ៍មីឡេនឹងអាចពិពណ៌នាអំពីលក្ខខណ្ឌយុទ្ធសាស្ត្រនិងប្រតិបត្តិការនៅលើសមរភូមិក៏ដូចជាអ្វីដែលកងទ័ពត្រូវការសម្រាប់សង្គ្រាមនេះផងដែរចំណែកយុទ្ធសាស្ត្រផ្សេងដែលលោកឧត្តមសេនីយ៍រៀបចំនោះគឺជាការយល់ដឹងដោយខ្លួនឯងហើយគាត់តែងតែនិយាយជាមួយនឹងលោកឧត្តមសេនីយ៍ Zaluji ជាទៀងទាត់ផងដែរ
លោកឧត្តមសេនីយ៍ម៉ាក់មីលេអ្នកកាសញ្ញាធិការចម្រុះរបស់កងទ័ពសហរដ្ឋអាមេរិកក៏នឹងអាចរៀបរាប់អំពីការវឹកវរថ្មីដល់កងទ័ពអ៊ុយក្រែនដែលសហរដ្ឋអាមេរិកកំពុងតែធ្វើនៅតំបន់វឹកវើន Grafenwöhr ស្ថិតក្នុងប្រទេសអាល្លឺម៉ង់មេទ័ពកម្ពុជារបស់អាមេរិកបានណែនាំអំពីគ្រឿងសព្វាវុធនៅក្នុងអំឡុងដំណើរទស្សនកិច្ចរយៈពេល72ម៉ោងនៅទីនោះកាលពីថ្ងៃច័ន្ទហើយគាត់បាននិយាយថាគាត់នឹងរៀបចំកងទ័ពអ៊ុយក្រែនឲ្យកាន់តែល្អប្រសើរបន្ថែមទៀតដើម្បីចាប់ដើមការវាយលុកឬប្រឆាំងនឹងការឈ្លានពានកាន់តែខ្លាំងឡើងពីកម្លាំងទាហានរុស្ស៊ី។